បាទសង្គ្រាមប្រកួតប្រជែងនៅក្នុងការបង្កើតនៅអាវុធកាយសាហាវជាច្រើនពីមុននេះគឺមានតែនៅតំបន់សហរដ្ឋអាមេរិកអឺរ៉ុបហើយនិងបណ្ដាប្រទេសមួយចំនួនដែលជាប្រទេសមហាអំណាចតែប៉ុណ្ណោះប៉ុន្តែនៅក្នុងពេលនេះគឺសហរដ្ឋអាមេរិកបានធ្វើការគ្រប់គ្រងទាំងស្រុងឲ្យប្រទេសនៅក្នុងតំបន់អាស៊ីមួយដែលបង្កើតនៅរោងចក្រផលិតនៅអាវុធដ៏កាចសាហាវមួយចំនួនផងដែរដើម្បីទប់ទល់ទៅនឹងស្ថានភាព ในประเทศจีนก็ดูจีรูซีอาจีพิเศษคือยกตัวเปล่าๆในขนมกาคาเปียคลุนดับใบบ้าจ่อมวยในสมุทรดับบอลอาซีแปซิฟิกอันนี้ยังมักมือถ้าตาประเทศน่าได้มีนพวกเวียดนามหรือก็มีนสำนางมันล้อได้ทั่วอวิสารดับริจับดามรุ่งในประเทศนู้นเอาบังเกิดในรุ่งจักรผลิตอาวุธตุ่มนึบตุ่มนึบได้ครูนไอ้บางยื่นมือ អំពីសារព័ត៌មានដេលីមែលបានចេញផ្សាយថារដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោននិងស្វែងបង្កើតនៅស្តុកស្បៀងអាហារដែលកំពុងថយចុះដោយជួយទៅដល់ប្រទេសអូស្ត្រាលីឲ្យមានការអភិវឌ្ឍទៅដល់ឧស្សាហកម្មផលិតនិងនាំចេញកម្ពុជានេះបើតាមការបញ្ជាក់អះអាងអំពីមន្ត្រីជាន់ខ្ពស់ កាលពីថ្ងៃសៅរ៍សប្តាហ៍កន្លងមកនេះដើម្បីពិភាក្សានៅថ្នាក់ខ្ពស់រវាងប្រទេសទាំងពីរនេះតែម្ដងរដ្ឋមន្ត្រីការពារជាតិអូស្ត្រាលីគឺលោករីឆាតម៉ាឡេសបានប្រកាសនៅគម្រោងនេះក្រោយមានជំនួបនៅក្នុងទីក្រុងព្រីស្បែនជាមួយនឹងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកគឺលោក Anthony Blinken នឹងប្រមុខការពារជាតិសហរដ្ឋអាមេរិកលោក Lloyd Austin នោះលោកម៉ាឡេសបានប្រាប់ទៅដល់អ្នកយកព័ត៌មាន Daily Mail ថាយើងសង្ឃឹមថានឹងមានឃើញនៅការផលិតកម្មជ្រួចនៅអូស្ត្រាលីពីឆ្នាំទៀតយើងពិតជារីករាយជាមួយនឹងវិធានការដែលយើងប្រកាន់យកពាក់ព័ន្ធទៅនឹងការបង្កើតនៅសហគ្រាសសហភាពបញ្ជានាំផ្លូវនិងរោងចក្រផលិតគ្រឿងផ្ទុះនៅក្នុងប្រទេស អូស្ត្រាលីនេះគម្រោងនេះនឹងឃើញអូស្ត្រាលីផលិតប្រព័ន្ធបាញ់គ្រាប់រ៉ាកែតបញ្ជានាំផ្លូវហៅថា GMLRS លោកអូស្ទីនបាននិយាយថាផែនការនេះនឹងជួយសម្រួលព្រៀបបច្ចេកវិទ្យានិងពង្រឹងមូលដ្ឋានឧស្សាហកម្មយោធារបស់យើងផងដែរកិច្ចប្រជុំអូស្ត្រាលីអាមេរិកកាំងរយៈពេល2ថ្ងៃដែលបានបញ្ចប់កាលពីថ្ងៃសៅរ៍សប្តាហ៍មុននេះបានផ្តោតទៅលើកិច្ចប្រតិបត្តិការសន្តិសុខនិងយោធាតំបន់នៅពេលដែលសម្ព័ន្ធមិត្តចាស់វស្សាទាំងពីរខិតខំរួមគ្នាដើម្បីទប់នៅកំណើនឥទ្ធិពលរបស់ចិន នៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនេះសហរដ្ឋអាមេរិកនិងអូស្ត្រាលីក៏បានពិភាក្សាអំពីវឌ្ឍនភាពនៃសិទ្ធិសញ្ញាសន្តិសុខហៅថា AUKUS អាមេរិកអូស្ត្រាលីក៏បានពិភាក្សាអំពីវឌ្ឍនភាពនៃសន្ធិសញ្ញាសន្តិសុខដែលជាកិច្ចព្រមព្រៀងយោធាសំខាន់មួយដែលនឹងឃើញអូស្ត្រាលីអភិវឌ្ឍនាវាមុជទឹកដើរដោយថាមពលនុយក្លេអ៊ែរដោយខ្លួនឯងក្រោមជំនួយបច្ចេកទេសពីសហរដ្ឋអាមេរិកផងដែរបាទនេះគឺជាព័ត៌មានក្តៅគគុកមួយផងដែរ ពីមុនមកនេះអូស្ត្រាលីដូចជាមិនបាននិយាយអំពីខ្លួនជាមហាអំណាចទៅលើយោធាអីខ្លាំងក្លានោះទេប៉ុន្តែឥឡូវនេះដោយសារតែស្ថានភាពចាប់បង្ខំគឺតំបន់សមុទ្រប៉ាស៊ីហ្វិកធ្វើឲ្យអូស្ត្រាលីដែលក្នុងដំណើរផ្លូវទឹកដែលប្រើប្រាស់នៅដែនសមុទ្រជាលក្ខណៈអន្តរជាតិជាមួយនឹងបណ្ដាប្រទេសមួយចំនួនរបស់ប្រចាំលោកក៏ធ្វើឲ្យមានការបញ្ហាផងដែរពាក់ព័ន្ធជាមួយនឹងការវាងទីរបស់ ប្រទេសចិនជាមហាយៈកុម្មុយនីស្តមួយនេះហើយនៅក្នុងពេលនេះគឺដោយសារតែសហរដ្ឋអាមេរិកមិនអាចប្រើប្រាស់តែអំណាចរបស់ខ្លួនម្នាក់ឯងបាននោះទេចឹងហើយបានជាសហរដ្ឋអាមេរិកនឹងបង្កើតជាគូកនសម្ព័ន្ធមិត្តមានទាំងឥណ្ឌាមានទាំងអូស្ត្រាលីមានទាំងប្រទេសជប៉ុនគឺធ្លាប់បានបង្កើតនៅសម្ព័ន្ធមិត្តមួយផងដែរប៉ុន្តែទោះបីយ៉ាងណាក៏ដោយសហរដ្ឋអាមេរិកនៅតែ គិតថាសម្ព័ន្ធមិត្តយ៉ាងណាក៏ដោយក៏បើសិនជាមិនបំពាក់ខ្នាយមិនបំពាក់នៅឥទ្ធិពលយោធា
nâng hôm nay dù thịa tới đó sẽ phân bật bọc luôn đối chí Âu Sà Lý, đối chí Chập Bôn hay nâng bà tích Ấn Đía đồng bây cháy đầy bộ bà tích tầng ọt ní hồi xa mà kì hay pra nâng hôm nay bọc luôn đồng bây túc tùl tới nâng hôm nay bà tích chân nâng không đồng bán Ả-xí Pacific nụ tế nụ bà con nạ tha hay nạ ca bọc xa rõ rích nâng không ca túc tùl cho mùi nâng bà tích chân cư miễn ca lục bạ chẳng hai bàn chí xa hạ rõ đầm rích bàn chắp đàm bòm bẹ chùm rung aoi nâng cả bác lâu aoi bà tích đầy mần thlọc miễn à vút ca xa hạ nâng dô thịa khlang khla đô chí Âu Sà Lý đô chí bà tích chập bôn dễ đàm cứ bác trò aoi bà tích chập bôn phong đáy nâng không ca bùng rí từ lưu bì say dô thịa đòi miễn ca chậm nai lùi rõp bôn liết đô la bây bằng rừng hay nâng hát chiên tạo đó là pra nâu bà phết hà vút cảm chúi tùm nướp nâng đuôi kia phong có mặt đằng ní cứ sất tài chia cùng rô ca đâm bây bầm bẹt chôn mà kê bà tì dạ chân mặt áo bùng rít nâu ôm nai cho bọc luôn càng tài khlang lang nâng nông đọc bón à xì Pacific hỏi sọc nên đi đai bà tì đai thlop tay trong bàn sốc xoan tài phiếp đôi chì Chập Bôn đôi chì Âu Sà Lý chì đám tu bay chỉ chọn bàn san tập hiệp mình chọn miền ca lượng lang âm pi cà phong ri du thiê chẳng nào cả đói có bất tích tự ở ní chấp đam thưa ca cai prai này rót thầm nội nhật bọc luôn lang vinh đam bay cà pia nơ san tập sọc nâng san tập hiệp sầm rạp bất tích bọc luôn phong đài.